តែហ្នឹងគឺដើម្បីឲ្យយើងបានពិចារណាឃើញភាពជារាដែលព្រះអង្គទ្រង់ប្រកាសសម្ដែងទៅតាមបដិច្ចសមុប្បាទធម៌ហ្នឹងតាកតួងទៅនឹងបរមត្តធម៌បានវាមានជាវោហារដែលសម្ដែងនៅក្នុងជារាដោយសន្មត់ហ្នឹងនឹងឯងវាមានបរមត្តគឺខន្ធតរតាកៈហ្នឹងហើយចឹងភាពដែលចាស់ទៅនៃខន្ធហ្នឹងនឹងវាមានបញ្ញាខន្ធហ្នឹងវាមិនមែនមនុស្សសត្វបុគ្គលណាជាអ្នកមកដើរតួចាស់ទេវាដូចពោលនៅក្នុងរឿងទុក្ខសច្ចអញ្ចឹងនៅក្នុងរឿងជាតិជារាជាតិមរណៈដីសោកដីសឹកសួលទុកទោមណោះអីសពគ្រប់ហ្នឹងប៉ុន្តែជាការសម្ដែងទៅលើបរមត្តធម៌បានជាមានទុក្ខសច្ចហ្នឹងបើអត់មាននាមរូបទេមានទុក្ខសច្ចមកពីណាអ្វីដែលដើរតួជាទុក្ខហ្នឹងមិនមែនមនុស្សសត្វបុគ្គលទេវតាទេដែលជាអ្នកទុក្ខហ្នឹងហើយដែលដឹងទុក្ខសច្ចៈដោយបញ្ញាដ៏ប្រពៃវាតេតួងនឹងវិបស្សនាដែលកំណត់ដឹងនាមរូបលះបង់សកាយៈទិដ្ឋិវាតើតែមានវិបស្សនាអញ្ចឹងបើមិនអញ្ចឹងយើងមកគិតជាតិជារៀបជាតិមរណៈអីអីទាំងអស់ហ្នឹងយើងគិតឃើញតែអញ្ចឹងខ្ញុំឃើញទុកហ่ะប៉ុន្តែវានៅជាប់ដោយចក្តីប្រកាន់សត្វលោកអាត្មាអញអ្នកកើតអ្នកចាស់អ្នកឈឺអ្នកស្លាប់អ្នកសោកអ្នកសឹកសួលអីអីទាំងអស់ហ្នឹងដល់វានៅជាប់ថាមានសត្វមានបុគ្គលអញ្ចឹងអាហ្នឹងមិនឈ្មោះថាទុក្ខេញាណังទេវាទុក្ខេអញាណังអញ្ចឹងគឺតល់តែអប់រំវិបស្សនាដែលកំណត់ដឹងនាមរូបដល់ចឹងវាដកសកាយៈទិដ្ឋិចិត្តដល់វានៅតែនាមរូបព្រះអង្គសម្ដែងពីទុក្ខសច្ចមកគឺស្ដាប់បានទុក្ខនឹងវាអត់មានមនុស្សសត្វជាអ្នកទុក្ខទេគ្រាន់តែជាវោហាទេដែលសត្វលោកអ្នកទុក្ខនឹងជាសម្មតិកថាប៉ុន្តែដោយបរមត្តគឺនាមរូបវាមានសត្វលោកឯណាអ្នកទុក្ខព្រោះក្នុងវត្តដាក់វាអត់មានសត្វលោកឃើញទេនាំឲ្យកើតកម្មកម្មនាំឲ្យមានវិបាកនឹងវាអត់មានសត្វលោកតែអ្វីដែលប្រព្រឹត្តទៅជាក្រសែនៃវត្តដាក់ជាសង្សារៈសាគរហ្នឹងគឺខន្ធអាយតនៈគឺភេទតែមានសត្វអីណាអញ្ចឹងទោះជាព្រះអង្គសម្ដែងអំពីរឿងសត្វលោកមានសេចក្តីទុក្ខយ៉ាងម៉េចយ៉ាងម៉េចហ្នឹងអ្នកស្ដាប់ហ្នឹងឃើញទុក្ខសច្ចហ្នឹងមកអំពីអ្វីដែលប្រព្រឹត្តទៅជាទុក្ខដើរតួជាទុក្ខមានទុក្ខប្រព្រឹត្តទៅហ្នឹងគឺនាមរូបអត់មាននាមរូបអត់មានទុក្ខដូច្នេះវាអត់មានមនុស្សទេវតាដតីពីនាមរូបអីជាអ្នកកើតទុក្ខទៀតទេអាហ្នឹងដែលត្រូវឃើញដល់ទុក្ខសច្ចៈនោះជារាអីអីហ្នឹងតែទោះជាព្រះអង្គសម្ដែងទីក្នុងលក្ខណៈនៃជារាហ្នឹងយ៉ាងម៉េចយ៉ាងម៉េចជាប់តាកតួងទៅនឹងជារាដោយសន្មត់មែនប៉ុន្តែគឺព្រះអង្គបញ្ជាក់ទៅលើអ្វីដែលជារាហ្នឹងវាមានខណ្ឌបានវាមានជារាដោយព្រះអង្គសម្ដែងនៅក្នុងអនត្តលក្ខណៈសោតអីអីចឹងគឺព្រះអង្គបញ្ជាក់ឲ្យឃើញថារូបវេទនាសញ្ញាសង្ខារវិញ្ញាណនឹងវាប្រព្រឹត្តទៅដោយអពាកនឹងឯងបើសិនបើវាជាទូខ្លួនវានៅក្នុងអំណាចហើយនេះវាអត់មានអំណាចអីដែលមកបង្កប់វិជាឲ្យយ៉ាងនេះឲ្យយ៉ាងនោះហាមខត់អញ្ចេះអញ្ចោះទេព្រះអង្គសម្ដែងអ្វីដែលប្រព្រឹត្តទៅដោយអពាកហ្នឹងគឺរូបវេទនាសញ្ញាសង្ខារវិញ្ញាណហើយបញ្ញវគិសុទ្ធតែជាព្រះសោតាបន្នបុគ្គលទាំង5ព្រះអង្គស្ដាប់វេយាករហ្នឹងទៅក៏បានផុតអស់អាសវៈកិលេសទៅព្រោះព្រះអង្គទ្រង់ជ្រាបឧបនិស្ស័យនឹងត្រូវស្ដាប់អនត្តលក្ខណៈសោតនឹងឯងក្នុងភាពដែលជាព្រះសោតាបានហើយនឹងស្ដាប់ទៅវាឃើញអ្វីដែលប្រព្រឹត្តទៅដែលព្រះអង្គសម្ដែងនឹងវាអត់ជាប់តាកតួងនឹងអាត្មាអញអ្នករតីទេអ្វីដែលប្រព្រឹត្តទៅតាមដែលព្រះអង្គប្រកាសសម្ដែងដែលមិនទៀងជាទុកជាអនត្តានឹងគឺឧបាទានខណ្ឌបើអត់មានឧបាទានខណ្ឌវាអត់មានការដែលត្រូវមកសម្ដែងថាមិនទៀងនឹងទេព្រោះមិនទៀងវានៅក្នុងសង្ខារធម៌មុននឹងមានគឺវាអត់ដល់តែមានបច្ច័យវាមាន
មានរួចទៅត្រឡប់ទៅជាមិនមានវិញអានឹងវាជាសង្ខារឥឡូវនឹងឯងដែលជាទុក្ខមិនទៀងជាទុក្ខវាអត់មានសត្វលោកអីណាទេបានឃើញទុក្ខសច្ចៈដែលព្រះអង្គសម្ដែងអំពីសភាពនៃទុក្ខដែលព្រះអង្គសម្ដែងទៅគឺថាជាសត្វលោកអ្នកមានសេចក្តីទុក្ខហ្នឹងណាជាបញ្ញត្តិហ្នឹងជាសម្បតិកថាហ្នឹងដោយជាតិគឺសត្វលោកដែលកើតមកហ្នឹងណាមានជារាហ្នឹងសត្វលោកដែលចាស់ហ្នឹងសត្វលោកដែលឈឺហ្នឹងសត្វលោកដែលត្រូវស្លាប់ហ្នឹងសត្វលោកហ្នឹងមានសេចក្តីសោកនឹងរឿងអីសោកសោកនឹងរឿងវិនាសទ្រព្យវិនាសញាតិវិនាសសុខភាពទៅជាឈឺទៅវិនាសសិលវិនាសសមាធិអីអីចឹងទៅបាត់បង់ទៅសោកសៅអឡោះអឡៃទៅអង្គសំដែងពីសត្វលោកហ្នឹងបរិទេវៈហ្នឹងទុកទោមនោះអីអីទាំងអស់ហ្នឹងសភាពនៃទុកទាំងអស់ហ្នឹងគឺយើងស្ដាប់ទៅនៅក្នុងការដែលមិនបានកំណត់ដឹងនាមរូបវានៅក្នុងសេចក្តីសម្គាល់ថាជាសត្វចឹងទៅតែព្រះអង្គសំដែងជាសមតិកថាហ្នឹងឯងអំពីរឿងសត្វលោកដែលមានទុកហ្នឹងតែដល់ទៅអ្នកស្ដាប់នោះវាឃើញស្អីដែលប្រព្រឹត្តទៅជាទុកនោះវាអត់មានមនុស្សទេវតាទេបើអត់មាននាមរូបធ្វើម៉េចវាមានជាតិកើតមកនឹងហើយបើអត់ជាតិគឺបញ្ញខណ្ឌកើតទេវាមានជារាមកពីណាគឺបញ្ញខណ្ឌនឹងថាដែលជារានោះដែលជាធិនឹងវាមានមនុស្សសត្វបុគ្គលណាឈឺបើអត់បញ្ញខណ្ឌទេធ្វើម៉េចឈឺនឹងហើយហើយបើអត់បញ្ញខណ្ឌទេធ្វើម៉េចបែកធ្លាយហើយដែលហៅថាស្លាប់នោះវាជាសម្មតិមរណៈសម្មតិមរណៈក្តីសមុឆេតមរណៈក្តីគឺនៅក្នុងការដែលព្រះអរហន្តបរិនិព្វានហ្នឹងក៏នៅក្នុងមរណៈហ្នឹងដែលប្រព្រឹត្តទៅជាមរណៈទុកហ្នឹងប៉ុណ្ណាហ្នឹងឯងអញ្ចឹងគឺដែលព្រះអង្គទ្រង់សម្ដែងពីសត្វលោកស្លាប់ព្រះអរហន្តនិព្វានអីអីហ្នឹងគឺព្រះអង្គសម្ដែងទាក់ទងនឹងវោហារដែលថាសត្វលោកហ្នឹងព្រះអរហន្តហ្នឹងប៉ុន្តែអ្នកដែលស្ដាប់ឃើញទុក្ខសច្ចៈប៉ុណ្ណាអ្នកដែលស្ដាប់ឃើញទុក្ខសច្ចៈហ្នឹងគឺមកអំពីអីមកអំពីអ្វីដែលប្រព្រឹត្តទៅដោយការបែកធ្លាយហ្នឹងវាអត់មានសត្វលោកបែកធ្លាយដតីក្រៅពីខណ្ឌដែលបែកធ្លាយហ្នឹងទេខណ្ឌធានិរុច្ឆន្តៈអ្នកចតិអញ្ញោខណ្ឌទាំងឡាយហ្នឹងឯងរលត់ខណ្ឌធានិរុច្ឆន្តៈខណ្ឌទាំងឡាយហ្នឹងឯងរលត់គឺថាអ្នកចតិអញ្ញោអ្នកចតិអញ្ញោគឺបានន័យថាអ្នកចអភិអញ្ញោអញ្ញោនោះវាដតីអភិវាមានអ្នកនោះវាបដិសេធអញ្ចឹងបានន័យថាអ្នកអភិវាទៅជាណដ្ឋិនឹងឯងណដ្ឋិអញ្ញោបានន័យថាវាអត់មានអ្វីដតីដែលបែកធ្លាយទៀតទេក្រៅពីខណ្ឌធានិរុច្ឆន្តៈដែលនិយាយថាសត្វស្លាប់នឹងវាអត់មានសត្វស្លាប់សត្វរលត់សត្វបែកធ្លាយអីផ្សេងពីខណ្ឌដែលរលត់នឹងទៀតទេនឹងជាវិបស្សនាមរណសតិពិចារណាឃើញសត្វលោកស្លាប់នឹងឯងអានឹងមរណសតិវានៅក្នុងអារម្មណ៍បញ្ញត្តិតែដល់ទៅបុគ្គលមានប្រដីចម្រើនទេពធានឃើញថាសត្វលោកដែលស្លាប់នឹងវាមានបាត់សត្វទេណាវាអត់មានបាត់សត្វទេវាអត់មានស្លាប់នឹងគឺបាត់សត្វលោកទេគឺខណ្ឌទេដែលបែកធ្លាយនឹងព្រោះសត្វលោកមិនមានហើយស្រេចនឹងឯងអញ្ចឹងបានជាត្រូវឃើញទុក្ខសច្ចៈនឹងទុក្ខេញាណังឃើញទុក្ខនឹងពីព្រោះវាអត់មានតេតួងនឹងរឿងសត្វលោកទេគឺសង្ខារធัวសត្វដែលប្រព្រឹត្តទៅជាទុក្ខនឹងក៏បានឃើញវត្តទុក្ខនឹងអញ្ចឹងទៅនឹងឯងអញ្ចឹងគឺថានៅក្នុងជារានឹងវាមានលក្ខណៈត្រង់ដែលថាមានខណ្ឌនឹងឯងដែលចាស់ខណ្ឌធៈបរិបាកលក្ខណាហើយមរណោបនយនៈរក្សាហើយនឹងយោបនៈវិនាសៈបច្ចុប្បឋានាអញ្ចឹងទៅហើយជាតិ
តិបតតឋានានឹងទៅដល់ទៅមរណៈវាមានចុតិលក្ខណៈចុតិឃ្លាតនឹងឯងជាលក្ខណៈរបស់សេចក្តីស្លាប់នឹងចុតិលក្ខណៈយើងទៅតាមបលីនោះវាជារាមរណៈណាអញ្ចឹងគឺថាបើជារាវាលក្ខណៈអញ្ចឹងទៅវានៅក្នុងដែលថាខន្ធៈបរិបាកលក្ខណៈអញ្ចឹងទៅនឹងឯងមានការចាស់ទៅនៃខន្ធជាលក្ខណៈហើយមរណោបនិយនៈរក្សាអញ្ចឹងទៅហើយដល់ទៅយោគនៈវិន័យសៈបច្ចុប្បឋានណានឹងអញ្ចឹងទៅនឹងឯងជាតិបតតឋានាហើយដល់ទៅមរណៈសេចក្តីស្លាប់នឹងមរណងនឹងមរណងមេពវិសតិស្មាអញនឹងស្លាប់នឹងអញ្ចឹងចុតិលក្ខណងអញ្ចឹងទៅវាមានការឃ្លាតចុតិនឹងគឺសភាពនៃចិត្តដែលវាឃ្លាតឃ្លាតពីអត្តភាពនឹងវាអត់បន្តទៅទៀតទេវាអត់មានអនន្តរបច្ច័យនៅក្នុងរូបកាយនឹងតទៅទៀតទេអានឹងគឺចុតិនឹងឯងអានឹងគឺវាជាលក្ខណៈនៃសេចក្តីស្លាប់នឹងគឺសំដៅយកគេហៅថាជាតខយៈមរណងគឺការអស់ទៅនៃអត្តភាពមួយនឹងការអស់ទៅនៃភពមួយនឹងកំណើតមួយនឹងអានឹងគឺសេចក្តីស្លាប់នឹងមិនព្រះអង្គមិនសំដៅទៅរកខនិកៈមរណៈអីដែលជាការបែកធ្លាយនឹងទេពីព្រោះការដែលព្រះអង្គទ្រង់ប្រកាសសម្ដែងនៅក្នុងមរណៈដោយសម្មតិមរណៈនេះនឹងឯងមិនបានប្រកាសទៅនៅក្នុងបរមត្តមរណៈដែលនាមរូបការរលត់នឹងទេហ្នឹងគឺតកតួងទៅនឹងវិបស្សនាដែលអប់រំមកដើម្បីទម្លាយនៅសកាយតិដ្ឋិទាំងអស់ហ្នឹងអញ្ចឹងទៅអញ្ចឹងគឺថាស្ដាប់រឿងដែលព្រះអង្គសម្ដែងអំពីជាតិជារៀបជាតិមរណៈអីសពគ្រប់ទាំងអស់នោះវាអត់ប្រកាន់សត្វលោកណាទេគឺអាស្រ័យមានបញ្ញខណ្ឌកើតឡើងអាស្រ័យមានជាតិនឹងឯងដែលព្រឹត្តទៅដោយជារៀបជាតិមរណៈអត់មានជាប់ទាក់ទងមនុស្សទេវតាសត្វបុគ្គលណាទេព្រឹត្តទៅជាទុក្ខសច្ចៈព្រឹត្តទៅជាវត្តដាក់អញ្ចឹងទៅណាឬឃើញសភាពសូន្យចាក់សត្វបុគ្គលនឹងដោយវិបស្សនាបានជាទៅឃើញទុក្ខអរិយសច្ចៈនឹងឯងដែលមគ្គញាណកើតឡើងធ្វើកិច្ចកំណត់ដឹងទុក្ខនឹងវាអត់មានប្រកាន់នៅក្នុងរឿងសត្វលោកវាឃើញនាមរូបដែលប្រព្រឹត្តទៅមិនទៀងជាទុកនឹងឯងអញ្ចឹងនៅក្នុងលក្ខណៈហើយកិច្ចរបស់សេចក្តីស្លាប់នឹងសេចក្តីស្លាប់វាមានកិច្ចដោយអំណាចនៃការដែលវារអិលឃ្លាតចាកភពនឹងអញ្ចឹងទៅគេថាវិយោគៈរក្សាហើយនឹងកិតិវិបស្សវាសៈបច្ចុប្បឋានំកណាមវិយោគៈវិយោគៈវិយោគៈនោះគឺបានន័យថាវាប្រះវាប្រត់ប្រះវាប្រត់ប្រះអានឹងវាជាកិច្ចមរណៈនោះវាធ្វើឲ្យមានការប្រត់ប្រះមហាប្រត់ប្រះធំធេងនឹងវានៅត្រង់សេចក្តីស្លាប់នឹងហើយយើងនៅរស់អញ្ចឹងវាត្រូវវាក្រំតែបាត់នេះបាត់នោះឬក៏ប្រត់ប្រះបុគ្គលនេះបុគ្គលនោះអីចឹងទៅតែវាមិនទាន់ទាំងអស់ទេដល់ទៅសេចក្តីស្លាប់នឹងឯងវាធ្វើកិច្ចគឺវិយោគៈរក្សាធ្វើកិច្ចគឺថាធ្វើឲ្យព្រាត់ប្រាសទៅទាំងអស់នឹងឯងឃ្លាតចាកទៅទាំងអស់អត្តភាពរូបរាងកាយដែលរំកល់ថាជាខ្លួនយើងអីអីហ្នឹងក៏លែងយកធ្វើជាខ្លួនអីតទៅទៀតបានហើយ
សំបីតែសេចក្តីចាំសម្គាល់អីអីហ្នឹងក៏វាត្រូវរលត់ទៅបាត់ទៅភ្លេចទៅលែងចាំលែងអីដូរអត្តភាពអីអីទាំងអស់ហ្នឹងទៅតាមសភាពហ្នឹងអញ្ចឹងទៅហ្នឹងឯងហើយដល់ទៅអាការៈប្រកបហ្នឹងគតិវិបវាសៈគតិវិបវាសៈហ្នឹងវាមានដំណើរណាវាមានដំណើរវិបវាសៈហ្នឹងគឺថាវាប្រឆាននឹងដែរណាដំណើរក្នុងការដែលប្រឆាអំពីភពមួយទៅកាន់ភពមួយទៀតនឹងឯងអាហ្នឹងដែលសម្រាប់អ្នកដែលបដិសន្ធិតទៅទៀតណានឹងឯងបើបរិនិព្វានអាហ្នឹងក៏វាប្រឆាពីភពមួយនឹងចឹងទៅតែមិនទៅកាន់ភពមួយទៀតទេប៉ុន្តែវានៅតែក្នុងគតិវិបវាសៈហ្នឹងគឺត្រង់ដែលថាអាការៈប្រកបឲ្យឃើញថាសេចក្តីស្លាប់ហ្នឹងគឺជាការប្រវត្តិចាណាគឺដំណើរនៃការឃ្លាតចាដំណើរនៃការលះបង់ដំណើរនៃការចាកចោលនឹងឯងគឺថាវិបវាសៈហ្នឹងបើក្នុងវិន័យមានពាក្យអវិបវាសៈសីមាសីមាហ្នឹងមិនប្រះចាកចៃវរហ្នឹងអវិបវាសៈហើយនេះវាអត់អទេគឺវិបវាសៈគតិវិបវាសៈហ្នឹងវាមានដំណើរដែលត្រូវមានការព្រាត់ប្រាស់ឃ្លាតចាកអញ្ចឹងបានក្នុងជីវិតនេះកាលណាដែលពុទ្ធបរិស័ទមានមរណសតិនឹងឯងវាកំចាត់បងនៅសេចក្តីសវឹងសវឹងនឹងជីវិតសវឹងនឹងលៀបតការៈសវឹងនឹងឋានៈបុណ្យស័ក្តិអីសពគ្រប់ទាំងអស់កាលណាបើមានទ្រព្យសម្បត្តិហើយក៏ប្រញាប់ធ្វើនៅទីពឹងឲ្យខ្លួនឯងដោយប្រើប្រាស់ទ្រព្យសម្បត្តិនឹងឯងឲ្យសម្រេចបានទៅជាមហាកុសលទៅហើយបានទៅជាទីរីករាយក្នុងចិត្តឲ្យមានជាទីពឹងទៅហើយមានឋានៈបុណ្យស័ក្តិជាព្រះរាជាក៏ដោយជាស្ដេចចក្រពត្តិក៏ដោយទេវតាអីហ្នឹងក៏ដោយក៏ត្រូវតែប្រើប្រាស់នៅឋានៈនៅភាពជាអិសរិយយសបរវារយសកតិយសអីអីទាំងអស់ហ្នឹងប្រើប្រាស់ឲ្យបានជាប្រយោជន៍មកហើយវាមានជាសារៈខ្លឹមសារដូចដែលព្រះអង្គទ្រង់សម្ដែងមកចំពោះព្រះសិរីបុត្រប្រមុខកលៀនហើយនឹងនេះគ្នាអីអីទៀត250អង្គហ្នឹងណាដែលចេញអំពីគ្រូសញ្ជ័យហ្នឹងព្រះអង្គទ្រង់ប្រកាសឲ្យឃើញថាសារញ្ញចសារតោញត្វាអសារញ្ញចអសារតោគឺថាបានដឹងខ្លឹមសារថាជាខ្លឹមពិតប្រកបក្នុងការដែលចូលមករកប្រសាសនានឹងហើយការដែលនៅជាមួយនឹងគ្រូសញ្ជ័យបរិពេជក់នឹងមិនមែនសញ្ជ័យវេលាតបុតទេណាសញ្ជ័យបរិពេជក់នឹងគឺវាអត់មានខ្លឹមសារអសារញ្ញចអសារតោគឺថាដឹងនៅក្នុងពាក្យថាញាត់ខ្វាហ្នឹងសារញ្ញចសារតោញាត់ខ្វាអសារញ្ញចអសារតោហ្នឹងអញ្ចឹងគឺថាទេសារੰអភិជាឆន្ទៈសម្មាសង្កប្បកោចរាគឺថាមានការត្រេះរិះត្រូវសម្មាសង្កប្បៈហ្នឹងជាទីកោចររមែងបានដល់នៅសារៈខ្លឹមសារគឺព្រះនិព្វាននឹងព្រោះសារៈតាំងពីសីលសារៈ
សមាធិសារៈបញ្ញាសារៈវិមុតិសារៈវិមុតិញ្ញាណទេសនាសារៈនឹងឯងរហូតដល់ទៅសារាំងវៈតនិព្វានព្រះនិព្វាននឹងឯងមានសារៈខ្លឹមសារពិតប្រាកដមែនព្រោះជាទីពឹងជាទីពួនជាទីរួចខ្លួនរួចអំពីកិលេសរួចអំពីជរាជាតិមរណៈរួចអំពីទុក្ខទោសសពគ្រប់រួចពីសេចក្តីស្លាប់ព្រះនិព្វាននឹងគឺថាជាលេណតោដូចលេណឋានអញ្ចឹងទៀតបញ្ញខណ្ឌនឹងអលេណតោអត់មានទីពួនដើម្បីឲ្យរួចពីជរាជាតិមរណៈទេតែព្រះនិព្វានលេណតោសរណតោគឺថាជាទីពឹងពួនហ្នឹងគឺព្រះថេណាស្របចូលកាន់ព្រះនិព្វានហ្នឹងព្រះសោតាបានសន្និមត់ព្រះសោតាបានហ្នឹងគឺសន្និមត់ទៅលើបញ្ញខណ្ឌតែលោកមានសម្បត្តិព្រះនិព្វានហើយលោកកំពុងតែធ្វើដំណើរទៅដូចថា7ជំហានទៀតបានដល់ហ្នឹងគឺលោកនៅ7ជាទៀតអញ្ចឹងគឺលោកមាននិព្វានជាសម្បត្តិអញ្ចឹងលោកឆ្លងកាត់សុគតិភព7ជាទៀតទៅហ្នឹងឯងហើយបឋមជនក៏អត់មាននិព្វានសម្បត្តិហ្នឹងទេនឹងឯងទីព្រោះអត់មានអរិយមគ្គអញ្ចឹងអត់មាននិព្វានសម្បត្តិទេនិព្វានសម្បត្តិហ្នឹងគឺព្រះសោតាបានទសកតាគាមីព្រះអនាគាមីព្រះអរហន្តបានលោកមានព្រោះហេតុអីទីព្រោះព្រះសោតាបានលោកមានសោតាបត្តមគ្គដែលកាត់នៅកម្មភពនិងឧបបត្តិភពប្រព្រឹត្តទៅក្នុងអបាយភូមិក៏អស់ហើយក្នុងសុគតិភូមិក្រៅអំពី7ជាតិហ្នឹងក៏អត់មានដែរនឹងឯងកម្មភពឧបបត្តិភពហ្នឹងគឺត្រូវអស់ហ่ะដោយណៃសោតាបត្តមៈរួចទៅសក្តិគេអ្នកអនាគេអ្នករហតមៈកើតឡើងទៅក៏ចូលកម្មព្រះនិព្វាននឹងអញ្ចឹងទៅព្រះនិព្វានហ្នឹងឯងជាទីពឹងជាទីពួនជាទីរួចពីមជ្ឈរាជនឹងឯងមានចាស់ឈឺស្លាប់ឯណាព្រះនិព្វានមានវត្តដាក់ឯណាមានសេចក្តីຕົកឯណាមានការចងការបៀតបៀនឯណាមានឧបទ្រពផ្សេងផ្សេងឯណាអត់មានទេនឹងឯងដែលជាទីពឹងជាទីពួននោះវិវត្តដាក់នឹងឯងគឺព្រះនិព្វាននឹងណានឹងឯងហើយយើងស្ដាប់ទៅគិតទៅយើងអាចគិតយល់បានប៉ុន្តែវានៅជាប់ត្រង់ដែលមានបុគ្គលអស់ជីវិតទៅចូលទៅកាន់ព្រះនិព្វានព្រោះនៅជាប់សកាយតិដ្ឋិនឹងនឹងឯងតែតលតែលះនៅសកាយតិដ្ឋិនឹងបានតែនឹងបានជាក់ច្បាស់នៅព្រះនិព្វាននឹងនឹងឯងលះទៅដោយអំណាចនៃវិបស្សនាទៅណានឹងបានឃើញព្រះនិព្វានតែសកាយតិដ្ឋិគឺត្រូវតែអស់ដោយសារបានឃើញនៅព្រះនិព្វាននឹងឃើញវិវត្តដាក់អញ្ចឹងវត្តដាក់ដែលនៅព្រឹត្តទៅហ្នឹងវាជាវត្តដាក់វាអត់មានសត្វបុគ្គលអីទេហ្នឹងឯងអត់មានជាសត្វជាបុគ្គលអីទេបើនៅក្នុងគំនិតមានសត្វមានបុគ្គលធ្វើម៉េចនឹងឃើញព្រះនិព្វានព្រោះព្រះនិព្វានមិនមែនសត្វអ្នកសោយសពមិនមែនសត្វអ្នកសូនមិនកើតទៀតមិនមែនសត្វលោកនឹងទៅនៅក្នុងព្រះនិព្វានហ្នឹងឯណាតែជាច្បាស់នៅព្រះនិព្វានគឺវិវត្តដាក់ហើយដល់ទៅជាច្បាស់នៅព្រះនិព្វានគឺវិវត្តដាក់ចំណែកវត្តដាក់ហ្នឹងជាសង្ខារធัวសត្វអញ្ចឹងដែលសូននឹងសូនវត្តដាក់ទេសូនសង្ខារធัวទេមិនមែនសូនសត្វសូនបុគ្គលឬសូននិព្វានទេនឹងឯងមិនមែនទេគឺសូនវត្តដាក់វាសូនវត្តដាក់នឹងឯងចាំការដែលឃើញនាមរូបរលត់ទៅសូនហ្នឹងគឺសូននាមរូបនឹងឯងមិនមែនសូននិព្វានទេនិព្វានមានពីព្រោះតែសូនវត្តដាក់នឹងឯងវត្តដាក់មិនកើតឡើងនឹងឯងអនុបាទនិរោធនឹងគឺបានន័យថាវត្តដាក់មិនមានការកើតនឹងឯងបានជាមាននិព្វានជាទីពឹងរបស់សត្វទាំងឡាយនឹងហ្នឹងអញ្ចឹងគឺនៅក្នុងការដែលយើងសិក្សាអំពីលក្ខណាទីចតកៈមកដល់ជារាមរណៈនឹងអស់អង្គធัวដែលជាបដិច្ចសមុបាទធัวហើយអញ្ចឹងអ្នក
រណៈហ្នឹងក៏នៅក្នុងដែលថាមានលក្ខណៈគឺចតិលក្ខណังហើយមានវិយោគៈរសੰងហើយនឹងគតិវិបវាសៈបច្ចុប្បឋានังហើយក៏ជាតិបតឋានังហ្នឹងចឹងទៅព្រោះណានៅក្នុងអដ្ឋកថាសមោហៈវិណោទនីហ្នឹងអដ្ឋកថាវិភាំងហ្នឹងឈ្មោះសមោហៈវិណោទនីចឹងលោកលើកម្ដែងពីព្រៀបញាតិញោមអាចចាំបានក៏ចាំទៅវាងាយចាំដែរទេព្រៀបហ្នឹងណាហើយយើងតែភ្លេចយើងកប់តិចតិចទៅអវិជ្ជាហ្នឹងដូចមនុស្សខ្វាក់ណែអវិជ្ជាហ្នឹងដូចមនុស្សខ្វាក់ប៉ុណ្ណាអវិជ្ជាដូចមនុស្សខ្វាក់សង្ខារហ្នឹងដូចជាការដើរពពីងពពើមហ្នឹងឯងការដើរពពីងពពើមរាវណាវាអត់មើលផ្លូវឃើញដាក់មួយចំហៀងទៅអត់ប្រកាសច្បាស់ទៀតទៀតចឹងទៅហ្នឹងឯងដូចយើងមានភ្នែកវាជួយឲ្យយើងដឹងដល់ទីឋានផែនដីហ្នឹងដែលជាសន្តានបញ្ញត្តិហ្នឹងណាយើងដឹងផែនដីហ្នឹងវារៀបស្មើតាមរយៈនៃរូបារម្មណ៍គណៈរូបារម្មណ៍ហ្នឹងជាបរមត្ថប៉ុន្តែយើងហៅថារូបារម្មណ៍ហ្នឹងអាហ្នឹងជាសត្យបញ្ញត្តិដែលជាវិជ្ជមានបញ្ញត្តិហៅថារូបប៉ុន្តែផែនដីហ្នឹងក៏មានបរមត្ថដែរគឺរូបហ្នឹងរូបដែលប៉ះនឹងភ្នែកហ្នឹងហើយថតថាពៈដែលប៉ះផ្លូវកាយហ្នឹងឬក៏ក្លិនផែនដីក៏មានក្លិនដែរណាតែយើងហៅផែនដីហ្នឹងអាហ្នឹងគឺយើងហៅទៅតាមហៅថាសមោហៈបញ្ញត្តិឬក៏សន្តានៈបញ្ញត្តិសន្តានៈដែលតំណតតតគ្នារហូតមកអាយុផែនដីហ្នឹងចឹងទៅហ្នឹងឯងអាហ្នឹងគឺយើងហៅផែនដីប៉ុន្តែវាមានក្លិនមកប៉ះនឹងជាមោហៈហ្នឹងបរមត្ថទៅណាហ្នឹងឯងហើយរសផែនដីក៏មានរសដែរមានរូបហើយសំឡេងណាក៏វាមានទៅតាមនឹងមានឧតកជាសមុទ្ឋានណាហ្នឹងឯងមានស្អីធ្លាក់ទៅលើទៅវាឮសូរដែរតាហើយមានក្លិនប៉ះយមោមានរសប៉ះនឹងដាតមនុស្សក្នុងបឋមកម្មបរិភោគផែនដីផងទាំងរសនៃផែនដីនឹងធ្វើឲ្យមានជីវិតរស់នៅបានហើយថាថាពៈយើងដឹងច្បាស់ហើយប៉ះនឹងកាយហ្នឹងអញ្ចឹងដល់ទៅអានឹងជាបរមត្ថបរមត្ថហ្នឹងឯងយើងហៅបញ្ញត្តិថាផែនដីនឹងចឹងទៅហ្នឹងឯងហើយប្រធជនដែលព្រះអង្គសម្ដែងនៅក្នុងមូលបរិយាយសោតហ្នឹងគឺដឹងថាផែនដីអញ្ចឹងប៉ុន្តែដឹងទៅនៅក្នុងសេចក្តីប្រកាន់ឬអត់បានមានបរិញ្ញាប្រព្រឹត្តទៅដើម្បីបានដឹងថារូបដែលប៉ះនឹងភ្នែកក្នុងផែនដីហ្នឹងវាមានស្អីជាបរមត្ថប៉ះនឹងទីជាប៉ះនឹងចមោះប៉ះដាប៉ះកាយប៉ះហត្ថពៈហ្នឹងវាអត់មានដឹងទៅលើបរមត្ថហ្នឹងទេហ្នឹងហើយម្ល៉េះវាប្រកាន់ទៅនៅក្នុងផែនដីហ្នឹងវាអត់មានបរិញ្ញាហ្នឹងគឺបុថុជនអាស្រ័យវត្តៈប្រព្រឹត្តទៅហ្នឹងប៉ុណ្ណាហ្នឹងហើយអញ្ចឹងគឺនៅក្នុងការដែលនោះយើងមានភ្នែកមើលទៅវាដើរជន់ពឹបពឹបពឹបរត់ទៅក៏បានដែរភ្នែកមើលទៅវារហ័សវារវាសណាស់កន្លែងណាត្រូវជន់អីអីចឹងទៅតែដល់ទៅងងឹតភ្នែកវាអត់ព្រឹបព្រឹបអីទៅបានទេ
បើមិនជន់កន្លែងខុសវាអាចបុកអីប៉ះអីចឹងទៅនៅនឹងមុខនៅនឹងអីហ្នឹងអាហ្នឹងគឺថាសង្ខារវាប្រពេមប្រពើមអញ្ចឹងណាអាស្រ័យអីអាស្រ័យងងឹតភ្នែកអវិជ្ជាគឺប្រៀបដូចជាមនុស្សដែលងងឹតភ្នែកហើយដល់ទៅសង្ខារដូចជាការដើរប្រពេមប្រពើមដល់ទៅវិញ្ញាណដូចធ្លាក់កលប់ថាធ្លាក់ធ្លាក់មែនហ្នឹងឯងដោយសារតែដើរប្រពេមប្រពើមហ្នឹងវាងងឹតទៅធ្លាក់កលប់អវិញ្ញាណហ្នឹងធ្លាក់កលប់ហើយហ្នឹងឯងហ្នឹងឯងបដិសន្ធិវិញ្ញាណហ្នឹងណាហ្នឹងឯងសង្ខារបច្ចយាវិញ្ញាណហ្នឹងធ្លាក់កលប់ហ្នឹងបដហើយហ្នឹងឯងដល់ទៅធ្លាក់កលប់ទៅនាមរូបត្រូវរបួសណាត្រូវរបួសហ្នឹងឯងវាអាចរលត់ទៅឬក៏បាក់ទៅអីចឹងទៅរបួសហ្នឹងហ្នឹងឯងទៅតាមសភាពនៃនាមរូបដែលកើតមានព្រោះវិញ្ញាណជាបច្ច័យហ្នឹងវិញ្ញាណធ្លាក់កលប់ណានាមរូបហ្នឹងរបួសបែកសាច់ហើយមិនដឹងជារោគហ្នឹងវាយ៉ាងម៉េចវាអត់ជាវាទៅជាតំបៅគឺណាអាយតនៈនេះឯងគឺជាតំបៅណានាមរូបបច្ច័យសាលាយតនៈឃើញទៅជាតំបៅគឺណាអស់ពីរបួសណាបាក់បែកចឹងទៅវាទៅជាតំបៅហ្នឹងឯងហើយដល់ទៅកើតតំបៅយ៉ាងម៉េចអាយតនៈខាងក្នុង6ហ្នឹងវានាំឲ្យមានប៉ះដល់តំបៅទៅវាត្រូវប៉ះគឺផាសៈណាប៉ះនឹងស្អីប៉ះនឹងធូលីដីប៉ះនឹងគ្រោះដើរតិមេឈើវត្តខ្វាច់ចំមកយោយចឹងទៅវាប៉ះចឹងកន្លែងប៉ះតំបៅហ្នឹងវាហូរឈាមហូរទឹករងៃចឹងមកអាហ្នឹងផាសៈហ្នឹងឯងអាហ្នឹងគឺជាការប៉ះហើយដល់ទៅប៉ះចឹងទៅវាយ៉ាងម៉េចវេទនាវេទនាហ្នឹងគឺជាអាការៈនៃការឈឺហ្នឹងឯងឈឺទោះជាមានសុខវេទនាអីអីហ្នឹងយ៉ាងម៉េចក៏ដោយវាទៅតាមសភាពនៃអាការឈឺហ្នឹងវាដូចថាពេលខ្លះវាឈឺវារៀងរមាស់វារៀងអីចឹងទៅមានការអេះខ្លះអីចឹងទៅឬក៏ធ្វើយ៉ាងម៉េចអីចឹងទៅក៏វាដូចជាថាបានយកសម្ពត់មករុំអីចឹងទៅរៀងដូចថាវាស្រួលទៅជាមួយគ្នានឹងកំបៅដែលមានហ្នឹងនឹងអាចពេលខ្លះក៏វាឈឺខ្លាំងទៅវាលំបាកទៅដោយទុក្ខវេទនាហ្នឹងអញ្ចឹងវេទនាដែលប្រព្រឹត្តទៅនៅក្នុងវត្តដាក់ហ្នឹងដែលព្រះអង្គទ្រង់បានប្រកាសសម្ដែងហ្នឹងវាតេតួងទៅនឹងអាការដែលមានផស្សៈជាបច្ច័យហ្នឹងគឺសភាពនៃការប៉ះទៅតំបៅនឹងឯងចឹងជួនកាលវាដូចថាវាមិនមែនស្ទៀតអីត្រូវប៉ះអីទេណាវាដូចឈឺពេកចឹងទៅណាឈឺចឹងទៅយើងយកដៃច្បាច់ច្បាច់ងែអីចឹងទៅអានឹងទៅវាដូចថាធូរឈឺនឹងតិចទៅក៏ដឹងស្រួលចឹងទៅអានឹងសុខវេទនានោះក៏ប៉ុណ្ណឹងទេនឹងឯងដូចថាវាមានសេចក្តីទុក្ខសេចក្តីលំបាកនឹងកើតឡើងនឹងណានឹងឯងការដែលវាមានសេចក្តីទុក្ខនឹងដល់ទៅចឹងទៅវាមានការដូចថាបរិភោគប្រើប្រាស់វិច័យ4អីអីចឹងទៅវាធ្វើឲ្យមានការដឹងសុខដឹងស្រួលអីអីទៅតាមនឹងដោយសារតែវាឈឺនឹងណាដល់ទៅងែលអីអីចឹងទៅវាដឹងថាស្រួលទៅវាធ្វើឲ្យជាប់ជំពាក់ទៅ
្នឹងឯងជាប់ជំពាក់ហ្នឹងអាស្ទាបអាហ្នឹងអែលអីអីហ្នឹងអាហ្នឹងឯងដែលជាសុខវេទនាហ្នឹងមិនមែនជាសេចក្តីសុខជាទីពឹងអីទេអាហ្នឹងដោយសារថាវាមានទុក្ខវាលំបាកដល់អញ្ចឹងទៅវាមានការបបោសអង្អែលពួកជាបាច់ឬក៏ប្រើប្រាស់ដូចក្នុងការដែលយើងប្រើប្រាស់បច្ច័យ4អីអីហ្នឹងតែប៉ុណ្្នឹងទេហើយឲ្យយើងត្រេកអរនឹងបច្ច័យ4ហ្នឹងយ៉ាងម៉េចបើអត់មានរោគទេអត់មានជំងឺទេអត់មានតម្បៅទេតើចាំបាច់យើងមានបច្ច័យ4ចាំបាច់ប្រើប្រាស់ឆ្នាំធ្វើអីប៉ុន្តែសត្វលោកយើងវាលិចលួងកន្លែងហ្នឹងបណ្ណាវាលិចលួងត្រង់ដែលថាវាបានបច្ច័យ4ហ្នឹងអញ្ចឹងទៅវាធ្វើឲ្យមានការសោយអារម្មណ៍ជាសុខប៉ុន្តែមិនបានសុខថាមកវាមានឈឺវាមានឈឺជាមុនដល់តែពេលបានប្រើប្រាស់បច្ច័យ4ទៅស្ទាបអង្អែលទៅផោតថាពាក់ទៅវាធ្វើឲ្យមានសម្ផស្សស្រួលបន្តិចឡើងហ្នឹងវាធូរអាសេចក្តីឈឺហ្នឹងអញ្ចឹងទៅវាទៅជាជាប់ជំពាក់ជាមួយនឹងរបស់ទាំងអស់ហ្នឹងអញ្ចឹងទៅប៉ុន្តែប្រកាសណាគុណចាស់ញាតិញោមដែលមានបញ្ញាចម្រើនឡើងមិនបង្អោនទៅរោគអាសេចក្តីសុខបែបនឹងទេរោគអាការជារោគឯនេះវិញយករោគអាការជាតម្បៅឯនេះវិញមិនចាំបាច់ទៅរោគអាថាថាតម្បៅនៅឈឺនឹងគ្រាន់តែបានអង្អែលអង្អែលអញ្ចឹងទៅវាបានធូរគ្រាន់ទៅចង់រស់សុខរស់ស្រួលនឹងអង្អែលអង្អែលឬក៏ថារស់ឆ្នាំរស់អីតិចតិចអីមួយផ្លេតអីអីអញ្ចឹងទៅក៏ជាប់ជំពាក់អញ្ចឹងមិនមែនទេមិនចង់បានអាកន្លែងហ្នឹងទេមែនទេដែលកំណត់ដឹងអំពីឧបាទានខណ្ឌហ្នឹងជារោគហ្នឹងឯឧបាទានខណ្ឌហ្នឹងជាទុក្ខជារោគជាបោកជាសជាអាពាធហ្នឹងពិចារណាតាមហ្នឹងទៅអនិច្ចតោទុក្ខតោរោគតោកណ្ដតោសលតោអធិតោអាពាធតោហ្នឹងមានទំនួងដែលឲ្យយើងពិចារណាបានក្នុងសភាពដែលថាមិនទៀងជាទុក្ខជារោគជាបោកជាសជាអាពាធជារបស់លំបាកហ្នឹងដូច្នេះយើងមិនមែនទៅរស់អាសុខស្រួលគ្រាន់តែអង្អែលអង្អែលតិចតិចហ្នឹងទេរស់ការជារោគតែម្ដងគឺព្រះនិព្វានដែលមិនមានបញ្ញខណ្ឌមិនមករស់អាសំណុកសុខស្រួលអីតិចតួចទេអញ្ចឹងបានទប់ទល់នឹងកាមសុខហ្នឹងបានបើមិនអញ្ចឹងយើងមុខតែបង្អោនទៅរស់កាមសុខហ្នឹងអាកាមសុខហ្នឹងគ្រាន់តែអង្អែលអង្អែលមុខតម្បៅហ្នឹងស្ទាបស្ទាបអីអីអញ្ចឹងទៅអញ្ចឹងយើងពេញចិត្តតែតម្បៅវានៅតែណែឈឺអញ្ចឹងអាហ្នឹងឯងអាហ្នឹងគឺរឿងវេទនាហ្នឹងអញ្ចឹងដែលវានៅក្នុងពួកបច្ចុប្បន្នផលហ្នឹងនៅក្នុងពួកវិបាកហ្នឹងបានវាជាបច្ច័យមកដល់តណ្ហាតណ្ហាហ្នឹងលោកប្រៀបថាត្រូវការរស់ឆ្នាំត្រូវការរស់ឆ្នាំហ្នឹងគឺបានតែថាដោយមានតម្បៅត្រូវរស់ឆ្នាំឆ្នាំហ្នឹងគឺថារូបចម្លែងកិនរោផតពៈបច្ច័យ4សពគ្រប់ទាំងអស់មានប្រាក់លុយកាក់អីទាំងអស់ហ្នឹងរាប់បញ្ចូលមកក្នុងរឿងឆ្នាំហ្នឹងឯងនឹងឯងដល់ទៅរស់ឆ្នាំទៅបានឆ្នាំនឹងមកឧបាទាននឹងជាឈ្មោះនៃឆ្នាំខ្លែងខ្លាយទាំងមិនឆ្នាំប្រកែណាមិនឆ្នាំដើម្បីយកមកឲ្យជាតម្បៅណាជាប់អាឆ្នាំខ្លែងខ្លាយនឹងឯងក្នុងឧបាទានដែលចាប់ប្រកាន់ទៅលើអារម្មណ៍ណាណានឹងឯងឧបាទានដែលកើតមានព្រោះតណ្ហានឹងគឺប្រៀបបីដូចជាឆ្នាំខ្លែងខ្លាយឆ្នាំពឹសឆ្នាំពុលដែលសម្រាប់យកមកដាក់តម្បៅនឹងទៅអាតួភពវាឧបាទានបច្ចយាភវោនេះភពនឹងគឺតួបាត់តម្បៅប៉ុណ្ណាភពជាឈ្មោះនៃការបាត់តម្បៅឧបាទាននឹងទៅរស់ឆ្នាំបានមកហើយតណ្ហាគឺស្វែងរកឆ្នាំឧបាទានបានឆ្នាំមកជាប់អាឆ្នាំពឹសពុលអាឆ្នាំខ្លែងខ្លាយដល់ទៅពេលឧបាទានបច្ចយាភវោកម្មភពនឹងយកមកបិទអានឹងកម្មភពដល់ពេលយកមកបិទលើមុខតម្បៅនឹង
វាចំអាស្នាមពឺស្នាមពុលហ្នឹងវាទៅជាជាតិជាតិហ្នឹងគឺជាឈ្មោះនៃតំបៅរីកពីព្រោះមិនមែនស្នាមឲ្យតំបៅរួមឯណានេះស្នាមឲ្យតំបៅរីកដល់អញ្ចឹងជាតិហ្នឹងគឺជាឈ្មោះនៃការរីកតំបៅដល់តែជារាមរណៈគឺតំបៅអលេះអលួយនឹងលោកព្រៀបយ៉ាងចឹងជារាមរណៈគឺតំបៅរលេះរលួយជាឈ្មោះនៃទុកក្នុងវត្តដាក់នឹងឯងមើលមើលយើងស្ដាប់ទៅក៏ពីរោះទៅក្នុងការព្រៀបនឹងណាមុំឲ្យយើងយល់បានប៉ុន្តែតេតួងនឹងការអប់រំចម្រើនសតិប្រធានរត់ទៅពីរោះទៅទៀតពីព្រោះមិនប្រកាន់វត្តដាក់ដែលប្រព្រឹត្តទៅនឹងជាទូខ្លួនជាសត្វជាបុគ្គលទេនឹងឯងសភាពនឹងគូឲ្យលះបង់កាលណាបើដឹងថាមិនមែនជាខ្លួនយើងហើយមិនចាប់មិនប្រកាន់មិនកវាយកវល់មិនហួងហែងថាធ្វើម៉េចអញ្ចឹងធ្វើម៉េចអញ្ចឹងធ្វើម៉េចកុំឲ្យខ្ញុំមានទុក្ខធ្វើម៉េចកុំឲ្យខ្ញុំលំបាកធ្វើម៉េចឲ្យខ្ញុំរួចផុតចាកទុក្ខវាអត់កវាយកវល់ទុះស្ទាទៅដោយអំណាចប្រកាន់ថាទុក្ខនឹងជាខ្លួនយើងទេជាមួយគ្នានឹងការដឹងទុក្ខនឹងគឺមានការលះបង់លះបង់នឹងគឺមិនចាប់មិនប្រកាន់ទុក្ខនឹងថាខ្លួនយើងនឹងតែម្ដងអានេះបានស្ដាប់ទៅពីរោះពីរោះដោយអ្នកស្ដាប់ធម៌ពីរោះដល់គួក្នុងឆ្អឹងអីចឹងគឺម៉ៅអំពីមានបញ្ញាចាក់ផ្លុះគឺដឹងថាទុកមែនប៉ុន្តែវាដូចជាថាយើងឃើញរណ្ដៅរងើកភ្លើងចឹងប៉ុន្តែយើងអត់មាននៅក្នុងរណ្ដៅរងើកភ្លើងហ្នឹងទេគឺវានៅក្រៅរណ្ដៅរងើកភ្លើងអញ្ចឹងវាអត់មានក្តៅវាអត់មានទុកលំបាកថាធ្វើម៉េចឲ្យខ្ញុំរួចពីរណ្ដៅដងើកភ្លើងហ្នឹងទេជាមួយគ្នានឹងការដឹងទុកហ្នឹងក៏មានការលះបង់មានការមិនចាប់មិនប្រកាន់ហ្នឹងជាការលះបង់ហ្នឹងប្រព្រឹត្តទៅតាមអំណាចនៃវិបស្សនាគឺតតាំងកេបហាណៈហ្នឹងឯងរហូតទៅដល់សមុឆេតបហាណៈរហូតដល់ទៅនិស្សរណៈបហាណៈគឺព្រះនិព្វានហ្នឹងហ្នឹងឯងអាហ្នឹងគឺថាដែលយើងសើរើសាថ្មីណែចងចាំបានហើយតាមដំណើរហ្នឹងអវិជ្ជាដូចជាមនុស្សខ្វាក់សង្ខារដូចជាអាកាសដើរប្រពេមប្រពើមវិញ្ញាណដូចជាការធ្លាក់ត្រឡប់ធ្លាក់អណ្ដើដល់ទៅនាមរូបរបួសនៅរបួសបាក់ឆ្អឹងបាក់អីចឹងទៅណាហ្នឹងឯងហើយដល់ទៅសាលាយតនៈដំបៅដោយសារតែដើរធ្លាក់កលប់ហ្នឹងអញ្ចឹងគឺវាតំបៅវាត្រូវប៉ះដោយខាសៈដល់ទៅប៉ះទៅវាឈឺដល់វាឈឺអញ្ចឹងទៅវាឈឺខ្លាំងទៅវាមានការបបោសរង្អែលខ្លះស្អីខ្លះអញ្ចឹងទៅវាស្រួលសត្វលោកជាប់នឹងអាស្រួលតិចហ្នឹងអាស្រួលដែលនៅកំពុងតែមានតំបៅហ្នឹងស្រួលអញ្ចឹងទេសុខក្នុងលោកហ្នឹងគឺសុខរបៀបហ្នឹងសុខអារបៀបនៅមានតំបៅហ្នឹងទេមិនមែនសុខក្នុងការជាតំបៅទេណាសុខក្នុងលោកហ្នឹងគឺសុខអញ្ចឹងរង្អែលហ្នឹងតែប៉ុណ្្នឹងទេអាហ្នឹងគឺយើងត្រូវឲ្យឃើញអាសុខហ្នឹងអញ្ចឹងបានយើងមិនជឿទៅលើអាសេចក្តីសុខហ្នឹងមិនបង្អោនទៅរកសេចក្តីសុខហ្នឹងទៅអញ្ចឹងទេគឺយើងដឹងថាសេចក្តីសុខត្រង់ការជាតំបៅគឺមិនមានបញ្ញខំនេះណាហ្នឹងឯងអញ្ចឹងគឺថាដល់អញ្ចឹងវាមានឈឺហ្នឹងដោយអំណាចនៃផាសៈដែលប៉ះហ្នឹងទៅប៉ះនឹងខ្យល់ប៉ះនឹងក្តៅប៉ះនឹងតិចប៉ះនឹងធាតុអាកាសអីទាំងអស់ហ្នឹងឲ្យតែតំបៅហ្នឹងគឺថាវាងាយឈឺវាងាយចាប់ពើតអីអីអញ្ចឹងទៅតាមហ្នឹងតោះចំណីតោះអីហ្នឹងវារត់ទៅឈឺចុកចាប់ទៅទៀតពេលខ្លះក៏វាស្រួលអីអញ្ចឹងទៅដោយសារតែថាវាបានបបោសរង្អែលហ្នឹងតែប៉ុណ្្នឹងទេហើយយើងយល់អញ្ចឹងរួចដល់អញ្ចឹងទៅត្រូវ
ជាបច្ច័យនៃតណ្ហាវេទនាបច្ច័យតណ្ហាគឺស្វែងរកឆ្នាំតណ្ហានេះគឺយើងត្រូវឲ្យដឹងថាមកអំពីមានសេចក្តីទុក្ខនេះឧបាទានខណ្ឌនេះវាតេតួងនឹងវេទនាសោយអារម្មណ៍នឹងអញ្ចឹងទៅវាត្រូវស្វែងរកនៅអារម្មណ៍នឹងស្វែងរកអារម្មណ៍នេះគឺមកអំពីមានខណ្ឌបានទៅរកអារម្មណ៍គឺមកអំពីវាមានការសោយអារម្មណ៍នឹងណាបានវាមានតណ្ហានឹងណាសោយអារម្មណ៍នឹងគឺវាតេតួងនឹងការសោយអារម្មណ៍ជាទុក្ខជាលំបាកណានឹងឯងបើដឹងថាសុខស្រួលអីនឹងរឿងអីបបោសង្អែលអីក៏ទៅរួចអាបបោសង្អែលទៅរួចឆ្នាំបិទក៏ទៅរួចទៅរួចអីរួចអីនឹងតណ្ហាវាប្រព្រឹត្តទៅហើយត្រូវឲ្យដឹងថាតណ្ហាដែលត្រូវទៅរួចអ្វីអ្វីទាំងអស់ហ្នឹងរួចបច្ច័យ4ហ្នឹងរួចលៀបសការៈរួចស្អីស្អីរួចក្នុងភពទាំងអស់ហ្នឹងអារម្មណ៍ក្នុងភពហ្នឹងហើយនឹងឯងគឺឈ្មោះថាជាឆ្នាំក៏ប៉ុន្តែតណ្ហាជាបច្ច័យនៃឧបាទានហ្នឹងគឺបានឆ្នាំពឹសហ្នឹងតែហ្មងឆ្នាំមិនឲ្យតំបៅរួមទេឆ្នាំឲ្យតំបៅរើនឹងហ្មងអានឹងគឺតណ្ហាដែលប្រព្រឹត្តទៅនឹងឯងចឹងដល់អញ្ចឹងគឺថាកម្មដែលកើតឡើងពីឧបាទាននឹងឯងជាការបិទតំបៅនឹងបិទពឹបអញ្ចឹងទៅគឺធ្វើឲ្យតំបៅរីកទៅជាតិជាតិដែលកើតមាននេះគឺត្រង់ដែលថាភវៈបច្ចយាជាតិនេះណាជាតិកើតឡើងនឹងគឺតំបៅរីកចាដែលតំបៅរីកទៅជារាមរណៈរលេះរលួយដល់នៅសេចក្តីស្លាប់ហើយនឹងទុក្ខវេទនាស្ទើរតែនឹងស្លាប់ចឹងតែអានឹងគឺឲ្យយើងយល់ដឹងអំពីដំណើរនៃវដ្តដែលព្រះអង្គសម្ដែងតាំងពីអវិជ្ជាហូរហែរហូតដល់ទៅវដ្តសង្សារនឹងតាមរយៈដែលយើងត្រូវឲ្យដឹងថាជាឯកតន័យក្នុងន័យដែលវាវដ្តនិយាយសន្និមត់ថាជាសត្វលោកម្នាក់មួយអង្គនឹងចឹងទៅនឹងឯងប៉ុន្តែនៅក្នុងអេកតន័យហ្នឹងន័យតែមួយដែលជាវត្តដាក់ប្រព្រឹត្តទៅសម្រាប់សន្និមត់ហៅថាម្អងម្នាក់ម្នាក់ហ្នឹងអាហ្នឹងដើម្បីលះឧឆេតតិធិដល់ទៅពិចារណានៅក្នុងនាណត្តន័យគឺវាតេតួងទៅនឹងរឿងនាមរូបនាមរូបដែលរលត់ទៅហ្នឹងវាមិនមែនជានាមរូបដែលរលត់ហ្នឹងទៅកើតទៀតទេតែដូចជាចតិរបស់មនុស្សអញ្ចឹងបដិសន្ធិក្នុងឋានព្រំឬក៏មនុស្សស្លាប់ទៅបដិសន្ធិនៅក្នុងអបាយភូមិឃើញទេតួបដិសន្ធិហ្នឹងវាមិនមែនជាមហាវិបាកឯណាក្នុងព្រំវាជាមហកតវិបាកហើយបើមហាវិបាកទៅកើតទៀតអញ្ចឹងព្រំហ្នឹងបដិសន្ធិដោយមហាវិបាកហើយអញ្ចឹងតើអត់ទេអញ្ចឹងគឺបានដូចថាវាផ្សេងគ្នារវាងចតិហើយនឹងបដិសន្ធិមិនមែនចិត្តតែមួយទេទៅកើតអបាយភូមិដូចគ្នាមហាវិបាកចុតិដល់ទៅបដិសន្ធិអកុសលវិបាកវាមិនមែនចិត្តតែមួយទៅកើតក្នុងអបាយភូមិទេឬមនុស្សស្លាប់ទៅកើតមនុស្សប៉ុន្តែមនុស្សជាទុហេតកៈនឹងឯងស្លាប់ទៅចុតិនឹងទុហេតកៈមានតែអលោភៈអតោសៈប៉ុន្តែដល់កើតជាមនុស្សទៀតទៅជាតេហេតកៈបដិសន្ធិគេណាបានដូចថាវិបាកវាផ្សេងគ្នាវាមិនមែនវិបាកតែមួយនឹងឯងអញ្ចឹងនៅក្នុងឯកតន័យវាប្រព្រឹត្តទៅមួយខ្សែនៃវដ្តសង្សារៈសាគរហ្នឹងវាមិនមែនជាអ្នកដតីណាផ្សេងទេស្លាប់ទៅវាត្រូវទៅកើតទៀតហើយអាហ្នឹងដើម្បីលះឧឆេតតិធិណតកៈតិធិដល់ទៅនាណតន័យគឺក្នុងន័យបរមត្ថអង្គធัวវាផ្សេងគ្នាដើម្បីលះសសតតិធិកុំឲ្យឃើញមានអត្តាមានតួខ្លួនមានពលឹងអ្នកទៅកើតទៀតនោះចុតិផ្សេងបដិសន្ធិផ្សេងអាហ្នឹងនាណត្តន័យដែលត្រូវឃើញទាំងពីរន័យហ្នឹងឯងក្នុងការដែលឃើញបដិចចសមុបាទធัวណាហ្នឹងឯងហើយ
អព្យាបារណីគឺថាជាធម្មតាបច្ច័យវតតែងវាអត់មានការសាងលោកនឹងដោយព្រះជាម្ចាស់ឬក៏ដោយអំណាចនៃតួខ្លួនឯងទេអានឹងវាលះបង់នៅឥសរៈនិមានវេទជាទូតតិមួយដែលឃើញថាមានព្រះជាម្ចាស់សាងលោកហើយនឹងលះនៅអតតិធិដែលលះនៅអតិក្តីប្រកាន់ថាខ្លួនជាអ្នកសាងលោកនឹងឯងទោះជានិយាយក៏និយាយជាវោហាដែរណាដែលថាយើងត្រូវធ្វើជាព្រះមួយអង្គដើម្បីសាងជីវិតរបស់យើងហ្នឹងគឺយើងពោលទៅលើកម្មជាបច្ច័យនៃវិបាកហ្នឹងដែលប្រព្រឹត្តទៅជាវត្តដាក់ហ្នឹងនិយាយជាសម្មតិវោហានឹងឯងតែដោយបរមត្ថគឺវាអត់មានខ្លួនឯងជាអ្នកសាងខ្លួនឯងអីទេគឺបច្ច័យដោយឡែកផ្សេងវិបាកកើតឡើងពីបច្ច័យទៅតាមអំណាចនៃបច្ច័យនឹងអញ្ចឹងទៅបច្ច័យវាមិនមែនជាតួសត្វជាបុគ្គលត្រូវសាងយ៉ាងនេះត្រូវសាងយ៉ាងនោះអីទេអានឹងគឺថាជាធម្មតាដែលប្រព្រឹត្តទៅនៅក្នុងតួបច្ច័យនឹងវាត្រូវតាក់តែងផលទៅតាមនឹងឯងវាមានជាអព្យាបារណីនឹងគឺថាវាប្រព្រឹត្តទៅតាមធម្មតានៃបច្ច័យនឹងឯងអានឹងវាលះបង់នៅទិដ្ឋិ2នឹងទៀតទៅហើយដល់មកអេវ៉ាំងធម្មតានៃនេះវាជាការបញ្ជាក់ឲ្យឃើញថាសភាពនៃធម្មតានៃបច្ច័យវាត្រឹមត្រូវទៅតាមបច្ច័យនឹងអវិជ្ជានាំឲ្យកើតសង្ខារសង្ខារគឺនាំឲ្យមានវិញ្ញាណវិញ្ញាណនាំឲ្យមាននាមរូបវាត្រឹមត្រូវទៅតាមហេតុទៅតាមផលត្រឹមត្រូវនឹងឯងវាដូចជាការបញ្ជាក់ថាអនន្តរបច្ច័យមិនមានរវាងចន្លោះតែដល់សមណ្ឌរបច្ច័យវាត្រូវឲ្យច្បាស់ថាបញ្ញាទ្វារិយវចនៈនាំឲ្យមានចក្ខុវិញ្ញាណมันអាចអ្វីក្រៅអំពីបញ្ញាវិញ្ញាណណាមួយនឹងទេបញ្ញាវិញ្ញាណនឹងចក្ខុវិញ្ញាណជាដើមរលត់ទៅគឺវាមិនអាចមានជីវ័នមានអីមកកើតទេវាត្រូវតែសម្បតិឆន្ទៈសម្បតិឆន្ទៈរលត់ទៅត្រូវតែសន្តិរណៈអានេះហៅថាសមណ្ឌរបច្ច័យជាការបញ្ជាក់ឲ្យឃើញថាអ្វីដែលមកកើតមិនមានរវាងចន្លោះនោះវាត្រូវទៅតាមនិយមធម៌របស់ចិត្តនឹងទៀតមិនមែនចិត្តអីអីចេះតែមកកើតបានទេនឹងចំណែកអនន្តរៈមិនបានបញ្ជាក់ថាស្អីស្អីនឹងមកកើតត្រឹមត្រូវទេគ្រាន់តែថាវាអត់មានរវាងចន្លោះពីចិត្តមួយទៅចិត្តមួយវាត្រូវតែកើតបន្តអញ្ចឹងយ៉ាងណាមិញនៅក្នុងរឿងដែលថាអព្យាបារណីគឺបញ្ជាក់អំពីលើបច្ច័យអ្វីគឺមានបច្ច័យឲ្យកើតឡើងតែដល់ទៅអេវ៉ាំងធម្មតានេះគឺត្រូវបញ្ជាក់ថាបច្ច័យអីឲ្យកើតផលអីបច្ច័យអីឲ្យកើតផលអីត្រឹមត្រូវទៅតាមបច្ច័យហ្នឹងអញ្ចឹងគឺពុទ្ធបរិស័ទយើងបានយល់ជ្រួតជ្រាបថាធម្មជាតិទាំងអស់ទាំងក្នុងខ្លួនយើងទាំងក្នុងអ្នកដទៃគ្រប់រឿងទាំងអស់ណាពុទ្ធបរិស័ទយើងកុំចេះតែចង់បានអីដោយចិត្តកុំយកខ្លួនឯងនឹងមកធ្វើឲ្យកើតទុក្ខខ្លួនឯងអញ្ចឹងគឺត្រូវដឹងថាអ្វីដែលប្រព្រឹត្តទៅតាមហេតុនេះមកវត្តសង្សារមកហើយដែលយើងមិនបានរៀនឲ្យចេះដឹងកន្លែងហ្នឹងដល់ថ្នាក់បរិញ្ញានេះបរិញ្ញាមានញាតបរិញ្ញាតេរណបរិញ្ញាដល់ទៅថ្នាក់បហាណបរិញ្ញាដល់ថ្នាក់អរិយមគ្គហ្នឹងដែលយើងមិនទាន់ចេះអារឿងដែលចិត្តទៅចង់តាមអំណាចចិត្តរបស់ខ្លួនចង់បានចេះចង់បានចុះមិនបានដូចចិត្តទៅមួម៉ៃក្តៅក្រហាយខឹងស្អប់ក្នុងចិត្តនឹងឯងកនុំគុំគួនទៅត្រង់ដែលមិនបានដូចចិត្តយ៉ាងនេះយ៉ាងនោះអីអីអញ្ចឹងវាជារឿងវត្តសង្សារហើយវាសម្រាប់បុថុជនអាស្រ័យវត្តដាក់មនុស្សទេវតាទេឆានអីក៏មានដែរអាសភាពទាំងអស់ហ្នឹងយើងកុំយកជាបឋមជាប្រធានជាប្រមាណក្នុងជីវិតរបស់យើងអីត្រូវឲ្យដឹងថាធัวហ្នឹងវាជាធัวប្រចាំវត្តដាក់ទេឥឡូវយើងបានកើតមកជួបនឹងពុទ្ធសាសនាគឺយើងត្រូវតែសិក្សាការពិតវិញអ្វីដែលកើតមានសម្រាប់ជីវិតរបស់យើងតាមរយៈអាយតនៈក្នុងនិងអាយតនៈក្រៅដែលធ្វើឲ្យយើងដឹងរឿងខ្លួនយើងខ្លួនអ្នកដតីធម្មជាតិមេឃដីរឿងអីសត្វតែមានសេចក្តីពិតក្នុងហ្នឹង
វាអត់មានសម្រាប់ឲ្យយើងប្រណាំងប្រជែងអីប្រព្រឹត្តទៅដើម្បីថាជាយ៉ាងវេរង្គបសវតិទុក្ខង្សេតិបរាជិតោអ្នកឈ្នះតែងជួបប្រទេសនៅពីអ្នកចាញ់ដែលជាទុកអីគឺអត់ប្រព្រឹត្តទៅដោយការប្រណាំងប្រជែងទេពីព្រោះអ្វីអ្វីគឺមានការពិតនៅក្នុងនឹងណាក្នុងនឹងគឺថាអ្នកណាដែលយើងនិយាយដោយសន្មតថាឈ្នះអ្នកណាចាញ់អីវាអត់មានប្រព្រឹត្តទៅដើម្បីឲ្យយើងមានការកើតទុកឬក៏ថាមានការអសប្បាយអីថាអឺគ្នាយើងឈ្នះថាអូគ្នាយើងចាញ់អីអីវាអត់មានក្នុងចិត្តប្រព្រឹត្តទៅដោយការព្រៀបផ្ទឹមរវាងយើងរវាងអ្នកដតីគ្នាយើងគ្នាអ្នកដតីអីឲ្យកើតទុកទេអ្វីអ្វីគឺមានសេចក្តីពិតក្នុងនឹង 100% ដែលយើងនិយាយបញ្ញត្តិទេណានឹងរឿងឈ្នះរឿងចាញ់ហ្នឹងបញ្ញត្តិទាំងនឹងឯងវានៅក្នុងដែលជាអវិជ្ជមានបញ្ញត្តិក្នុងសត្យបញ្ញត្តិហ្នឹងវាអត់មានបរមត្ថឈ្នះចាញ់ទេបញ្ញត្តិទេដែលយើងនិយាយទៅហ្នឹងវានៅក្នុងឧបាទាយបញ្ញត្តិបញ្ញត្តិវាអាស្រ័យនឹងបរមត្ថដែលវាមានហេតុផលដូចយើងនិយាយថាមនុស្សល្អមនុស្សមិនល្អអីចឹងទៅទៀតមនុស្សឈ្នះគេចាញ់គេអីចឹងថែមសភាពនៃគុណពិសេសអីអីហ្នឹងចឹងទៅទៀតកិរិយាពិសេសអីអីនឹងទៅទៀតសិតតែនៅក្នុងរឿងសត្យបញ្ញត្តិនៅក្នុងការពោលជាវោខានឹងទាំងអស់កណាប៉ុន្តែនៅក្នុងនឹងវាជាឧបាទាយបញ្ញត្តិវាអាស្រ័យមានបរមត្ថទើបមានបញ្ញត្តិថាមនុស្សឈ្នះមនុស្សចាញ់មនុស្សល្អមិនល្អអីអីនោះវាមានបរមត្ថធัวសម្រាប់ឲ្យយើងមានវោខាបញ្ញត្តិទៅបានអញ្ចឹងបញ្ញាវាចូលទៅដល់បរមត្ថនឹងឯងចឹងនៅក្នុងចាញ់នៅក្នុងឈ្នះនឹងគឺធ្វើឲ្យយើងយល់ដឹងថាត្រឹមត្រូវក្នុងចាញ់នឹងវាមានភាពត្រឹមត្រូវនឹងដូចនេះចាញ់ក្រៅបញ្ញត្តិទេណាអាភាពត្រឹមត្រូវគឺបរមត្ថធម៌ដល់អញ្ចឹងវាអត់ធ្វើឲ្យយើងដែលថាយើងចាញ់គេគ្នាយើងចាញ់គេគួរឲ្យកើតទុកស្អីស្អីវាអត់ទេព្រោះភាពត្រឹមត្រូវនឹងគឺថាជាអត្តរស់ជាសច្ចរស់មួយដែលធ្វើឲ្យមានការសុខចិត្តកណារឿងអ្វីសិតតែមានសច្ចៈនៅក្នុងនឹងដែលជាសច្ចៈរស់ដែលប្រសើរលើអស់រស់ទាំងពួងនឹងឯងអញ្ចឹងពុទ្ធបរិស័ទអប់រំចូលទៅកន្លែងហ្នឹងធានតែយើងបានមកជួបនឹងប្រសាសនាហ្នឹងណាត្រូវសិក្សាថ្នាក់បរិញ្ញាហ្នឹងឯងដូច្នេះគ្រប់យ៉ាងធ្វើឲ្យពុទ្ធបរិស័ទមានសេចក្តីសុខគ្រប់គ្រាគ្រប់ពេលវេលាទាំងអស់សម្បត្តិក្នុងភព3ក៏មិនអាចឲ្យយើងមានសេចក្តីសុខស្ងប់យ៉ាងហ្នឹងបានទេប៉ុន្តែបញ្ញាធ្វើឲ្យអ្វីហ្នឹងយុត្តិធម៌ត្រឹមត្រូវសម្រាប់យើងគ្រប់រឿងទាំងអស់នឹងឯងចឹងអ្វីតែកាលណាវាប្រកបនូវភាពត្រឹមត្រូវយុត្តិធម៌សម្រាប់ជីវិតយើងហើយមានឲ្យយើងកើតទុកមិនសុខចិត្តតវ៉ានិន្ទាថ្នមកណាញ់អីក្នុងរឿងអីទៀតព្រោះគ្រប់រឿងទាំងអស់វាជាបញ្ញត្តិប៉ុន្តែវាឧបាទាយបញ្ញត្តិគឺបញ្ញត្តិវាអាស្រ័យពាក្យថាឧបាទាយហ្នឹងវាអាស្រ័យដោយឧបាទាយរូបគឺថាបើអត់មានមហាភូតរូបដីទឹកភ្លើងខ្យល់ទេរូបតីរតីទៀតក៏អត់មានដែរដូចជារូបដូចជាសំឡេងដូចជាក្លិនដូចជារសឬក៏ឧបាទេយរូបផ្សេងទៀតហ្នឹងវាអត់មានទេតើមានមហាភូតរូបបានវាមានឧបាទេយរូប24ទៀតហ្នឹងយ៉ាងណាមិញពាក្យថាឧបាទេយបញ្ញត្តិគឺបញ្ញត្តិវាអាស្រ័យទៅលើបរមត្ថបើអត់បរមត្ថទេក៏វាអត់មានបញ្ញត្តិថាមនុស្សថាប្រសាទថាកត់ថាសាលាថារថយន្តថាតបតូក្រេតាំងអីដែរវាមានបរមត្ថនៅក្នុងហ្នឹងមនុស្សសត្វអីអីហ្នឹងវានៅក្នុងអដ្ឋបញ្ញត្តិគឺបញ្ញត្តិឲ្យដឹងសេចក្តីប៉ុន្តែការដែលយើងនិយាយគ្នាឲ្យដឹងសេចក្តីទៅតាមសំឡេងហ្នឹងជាសត្យបញ្ញត្តិហ្នឹងវាចូលនៅក្នុងត្រង់ដែលថា
វិជ្ជមានបញ្ញត្តិឬក៏អវិជ្ជមានបញ្ញត្តិដែលយើងបញ្ញត្តិហ្នឹងទៅលើបរមត្តឬក៏គ្រាន់តែជាសន្និមត់ទេបើថាសន្និមត់វានៅក្នុងសម្មតិបញ្ញត្តិទៅបើយើងនិយាយហ្នឹងបញ្ជាក់ទៅលើបរមត្តវាជាបរមត្តបញ្ញត្តិទៅអ្វីដែលមានលក្ខណៈគឺបរមត្តធម៌ទាំងតែប៉ុណ្្នឹងទេអ្វីដែលមានលក្ខណៈក្តៅតិចមានលក្ខណៈប៉ះនឹងភ្នែកប៉ះនឹងសំឡេងលក្ខណៈសោយសុខសោយទុក្ខលក្ខណៈសបាយរីករាយអីហ្នឹងជាលក្ខណៈនៃបរមត្តធម៌ដែលកើតឡើងហើយក៏រលត់បាត់ទៅវិញអត់មានទៅតាំងក្នុងទីណានេះគឺដែលមានជាបរមត្តធម៌ហ្នឹងព្រោះណាអញ្ចឹងគឺនៅក្នុងសេចក្តីដែលព្រះសិរីបុត្របានលើកបញ្ហាសួរចំពោះព្រះមហាកស្សបៈហ្នឹងជាបន្តទៅថាចុះព្រះរមៀនពុភៈព្រះអង្គទ្រង់ព្យាករអ្វីទៅវិញបើរឿងសត្វស្លាប់ទៅកើតទៀតព្រះអង្គមិនជាកោមិនកើតទៀតកើតទៀតខ្លះមិនកើតទៀតខ្លះកើតទៀតក៏មិនមែនមិនកើតទៀតក៏មិនមែនព្រះអង្គមិនជាកោទេពីព្រោះមិនប្រព្រឹត្តទៅដើម្បីនឿយណាយមិនប្រព្រឹត្តទៅដើម្បីរួចផុតចាកទុកអញ្ចឹងព្រះអង្គព្យាករអីវិញបានព្រះមហាកស្សបៈលោកឆ្លើយថាអ្នកអាវសោព្រះរមៀនពុភៈទ្រង់ព្យាករថានេះជាទុកព្រះរមៀនពុភៈទ្រង់ព្យាករថានេះជាហេតុនាំឲ្យកើតទុកព្រះរមៀនពុភៈទ្រង់ព្យាករថានេះជាសេចក្តីរំលត់ទុកព្រះរមៀនភិយទ្រង់ជាកោថានេះជាផ្លូវប្រតិបត្តិជាដំណើរទៅកាន់ការរំលត់ទុកនឹងឯងបានព្រះសិរីបុត្រសួរថាអ្នកអាវសោចុះហេតុដូចម្ដេចបានជាព្រះរមៀនភិយទ្រង់ជាកោនៅពេលនេះព្រះមហាកស្សបៈក៏ឆ្លើយថាព្រោះថាពេលនេះប្រកបដោយប្រយោជន៍ជាខាងដើមនៃព្រះមច្ឆរិយៈពុព្រឹតទៅដើម្បីសេចក្តីនឿយណាយដើម្បីប្រាសចាកដំរេកដើម្បីសេចក្តីរំលត់ដើម្បីស្ងប់រងាប់ដើម្បីសេចក្តីដឹងច្បាស់ដើម្បីការត្រាស់ដឹងដើម្បីព្រះនិព្វានព្រោះហេតុនោះបានជាព្រះរមៀនភិយទ្រង់ជាកោនៅពេលនេះនឹងគឺដែលបញ្យលសេចក្តីមកយើងសិក្សាជិត2ម៉ោងបាញ់មិញហើយនោះគឺនៅក្នុងនេះដែលព្រះអង្គទ្រង់ជាកោនៅសច្ចធម៌នេះឯងហើយថ្ងៃមុនក៏បានសន្ទនាហើយដោយថាគុណចាស់លើកឡើងថាព្រះអង្គសំដែងមនោពុព្វង្គមាធម្មាអីហ្នឹងតើឯណាទុក្ខសាច់ណាសមុទ្ទយសាច់និរោធសាច់មគ្គសាច់អីអីហ្នឹងណាចឹងគឺនៅក្នុងសច្ចៈទាំង4ហ្នឹងឲ្យតែព្រះអង្គទ្រង់ប្រកាសទោះជាសម្បតិកថាក៏ដោយទោះជាព្រះអង្គប្រកាសដោយបរមត្តកថាក៏ដោយបញ្ជាក់ទៅលើអ្វីដែលជាវត្តដាក់អ្វីដែលជាវិវត្តដាក់គឺសត្វទៅចូលក្នុងសច្ចៈហ្នឹងឯងចឹងឧទាហរណ៍ដូចព្រះអង្គសម្ដែងថាទានទាំងឡាយគួរឲ្យបន់ទាំងឡាយគួរធ្វើឃើញណាគឺបញ្ជាក់ទៅលើបរមត្តទានហ្នឹងបន់ហ្នឹងបើអត់បរមត្តទៅមិនមានទានទៅមិនមានបន់ហើយដែលឈ្មោះថាជាព្រះអរិយៈបុគ្គលហ្នឹងមិនមែននៅត្រង់ការបៀតបៀនសត្វទេតែឈ្មោះថាព្រះអរិយៈបុគ្គលហ្នឹងគឺថាម្តល់តែបុគ្គលហ្នឹងឯងមិនបៀតបៀនសត្វបានឈ្មោះថាព្រះរយៈមើលមើលពាក្យថាបៀតបៀននេះជាបរមត្តធម៌ណាអាការៈលក្ខណៈនៃបរមត្តដែលបៀតបៀនហ្នឹងណាដូច្នេះអ្នកដែលស្ដាប់ហ្នឹងវាឃើញវាឃើញបរមត្តធម៌ហ្នឹងឯងចឹងដល់តែឃើញបរមត្តធម៌វាឃើញសភាពដែលព្រះអង្គប្រទានមកថាអរិយៈមិនបៀតបៀនអញ្ចឹងបានគេថាអាការៈបៀតបៀនរបស់ខ្លួនឯងនេះវាជាធម៌ដែលមិនទៀងទេនឹងឯងបាទជាមានពាក្យថារយៈមិនបៀតបៀនដល់អញ្ចឹងទៅឃើញអាការៈបៀតបៀននេះវាមិនមែនជាសភាវៈផិតផេទៀងតបទេមិនមែនជាតួខ្លួនឯណា
អាហ្នឹងការអប់រំឧបនិស្ស័យនៃមគ្គផលមកដល់ហ្នឹងវាឲ្យឃើញសភាពនៃការបៀតបៀនហ្នឹងវាជាបរមត្ថធម៌ដែលប្រព្រឹត្តទៅហើយគាត់ធ្វើឲ្យឃើញទាំងឧបាទានខណ្ឌហ្នឹងវាមិនមែនមានតែការបៀតបៀនហ្នឹងឯណាជីវិតដែលរស់នៅសុទ្ធតែប្រព្រឹត្តទៅជាបរមត្ថធម៌អញ្ចឹងគឺជាទុក្ខហើយការដែលឃើញដោយបញ្ញាចំពោះទុក្ខនេះដល់តែឃើញអញ្ចឹងបានដឹងថាអាការដែលវាមានអវិជ្ជាមិនដឹងទុកនឹងបានជាវាមានតណ្ហាបាទានប្រកម្មទៅលើទុកនឹងវានាំឲ្យមានកម្មតាក់តែងភពជាតិកំណើតដូច្នេះអញ្ចឹងបានឃើញទុកដែលប្រព្រឹត្តទៅព្រោះអាស្រ័យសមុទ្ទយៈក៏បានឃើញការអស់ទៅនៃទុកនឹងបានជាច្បាស់នៅនិរោធនេះគឺជាការឃើញអរិយសច្ចៈធម៌របស់អ្នកស្ដាប់ដែលព្រះអង្គទ្រង់ប្រកាសសម្ដែងនៅក្នុងកលាគាថាមកគាថាសម្ដែងពុទ្ធិកាយ៉ាងណាយ៉ាងណាព្រះអង្គប្រកាសថារហូតមកដល់ឥឡូវនេះមកទល់គ្នានឹងព្រះអង្គសម្ដែងនឹងតថាគតប្រកាសបញ្ញត្តិសម្ដែងទៅពីទុកហើយនឹងការរលត់ទុកនឹងអានឹងគឺសច្ចៈធម៌នឹងអញ្ចឹងដែលប្រឹកទៅដើម្បីប្រយោជន៍គឺព្រះអង្គទ្រង់ប្រទាននៅក្នុងសច្ចៈធម៌នឹងហើយឲ្យសត្វលោកនឹងឯងទៅតាមឧបនិស្ស័យជាបច្ចតញ្ញូបុគ្គលក្តីឬក៏ប្រភេទអុគ្គតញ្ញូបុគ្គលដោយសន្តតិមហាមាត្រីអុគ្គហបតីក្តីអរិយទូចត្រីក្តីអុគ្គតកហបតីអីអីព្រះអង្គទ្រង់សម្ដែងដោយសង្ខេបចឹងទៅបានឧបនិស្ស័យគ្រប់គ្រាន់នោះគឺឃើញសច្ចធម៌នឹងឯងហើយដល់ទៅតាមប្រភេទនៃយៈបុគ្គលអានឹងគឺថាទោះជាស្ដាប់ពុស្ដាហើយក៏អត់បានសម្រេចដូចជាវិបច្ចតញ្ញូបកុលអីដាប់ពុស្ដានឹងទេទាល់តែប្រព្រឹត្តបរិបត្តិអញ្ចឹងក្នុងកធួរដែលត្រូវសម្ដែងបរិបត្តិទៅតាមអំណាចនៃការអប់រំចម្រើនអិនព្រីចម្រើនពោឈៀងគៈមានសិលជាបាតអីអីតបគ្រប់នឹងទៅតាមប្រភេទនៃបកុលដែលជានៃយៈបកុលដែលប្រធួរគួរដល់ការណែនាំបាននឹងគណាហើយនៅក្នុងបសោតមួយទៀតទី13បញ្ចប់ក្នុងកសបៈសង្យុត្តព្រះរាមានភិយគង់នៅនិវត្តចេតពន្ធរបស់អនាថាបេនិកៈស្ថិតជិតក្រុងសាវត្ថីគ្រានោះឯងព្រះមហាកសបៈរាមានយុចូលទៅកោព្រះរាមានភិយលុចូលទៅដល់ហើយក៏បានផ្ាយបង្គំព្រះរាមានភិយរួចក៏បានគង់នៅក្នុងទីរសំគូលុព្រះមហាកសបៈគង់នៅក្នុងទីរសំគូឲ្យបានក្រាបទូលព្រះរាមានភិយយ៉ាងនេះថាបបិទ្ធព្រះអង្គដែលចម្រើនចុះហេតុដូចម្តេចបច្ច័យដូចម្តេចបានជាកាលពីដើមមានសិក្ខាបទតិចតែមានវិខសម្រាប់ព្រះរហ័កច្រើនបបិទ្ធព្រះអង្គដែលចម្រើនហេតុដូចម្តេចបច្ច័យដូចម្តេចបានជាឥឡូវនេះមានសិក្ខាបទច្រើនតែមានវិខបានសម្រាប់ព្រះរហ័កតិចទៅវិញហ្នឹងហើយបានព្រះរាមានភិយព្រះអង្គទ្រង់ត្រាស់ថាមនីកសបៈហេតុនោះតែងមានយ៉ាងនេះឯងកាលបើពួកសត្វសាបតូនទៅព្រះសិទ្ធំក៏បន្តរធានទៅដែរបានជាមានសិក្ខាបទច្រើនមានពួកវិខបានសម្រេចព្រះរហត្តតិចនីកសបៈសទ្ធម្មបដិរូបគឺថាវាមានព្រះសិទ្ធំដែលคล้ายคล้ายចូលមកទៀតហៅថាសទ្ធម្មបដិរូបហ្នឹងគឺធัวដែលស្រដៀងគ្នានឹងព្រះសិទ្ធំហ្នឹងឯងធ្វើឲ្យច្រឡំទៀតគឺការដែលសធម្មបដិរូបនឹងមិនបានកើតឡើងក្នុងលោកដរាបណាការអន្តរធាននៃព្រះសធម្មក៏អត់មានដែរហ្នឹងឯងដរាបនោះដែរនាកសបៈសធម្មបដិរូបកើតឡើងក្នុងលោកកាលណាការអន្តរធាននៃព្រះសធម្មក៏មានក្នុងកាលនោះហ្នឹងឯងអញ្ចឹងបានព្រះអង្គទ្រង់សម្ដែងប្រៀបធៀបទៅនាកសបៈចិត្តរូបបព្វដិរូបគឺរបស់ដែលស្ដៀងនឹងមាសតែមកបន្លំមាសហ្នឹងហ្នឹងឯងហ្នឹងឯងប៉ុន្តែដែលវាមិនទាន់កើតមានដរាបណាការអន្តរធាននៃមាសក៏មិនមានដរាបនោះនេះកសបៈចិត្តរូបបព្វដិរូប
គឺរបស់ដែលស្ដៀងនឹងមាសហ្នឹងកើតឡើងក្នុងលោកកាលណាការដរធាននៃមាសក៏មានក្នុងកាលនោះហ្នឹងឯងដូចថាផ្លឹងទៅវាមកជីមកតម្លឹងអីចឹងហ្នឹងប៉ុន្តែគេលាយលាយស្អីក្នុងហ្នឹងចឹងណាក្នុងមាសហ្នឹងហ្នឹងឯងវាមិនមែនជាមាសសុទ្ធហ្នឹងឯងដោយសារវាមានអារបស់ដែលស្ដៀងនឹងមាសហ្នឹងហ្នឹងឯងហ្នឹងព្រះអង្គទ្រង់បញ្ជាក់អំពីសធម្មបដិរូបហ្នឹងដែលស្ដៀងនឹងព្រះសធម្មប៉ុន្តែមិនមែនព្រះសធម្មហ្នឹងឯងมันប្រព្រឹត្តទៅដើម្បីនិព្វិតមិនប្រព្រឹត្តទៅដើម្បីនឿយណាយមិនប្រព្រឹត្តទៅដើម្បីរួចផុតចាកទុក្ខមិនប្រព្រឹត្តទៅដើម្បីសិលសមាធិបញ្ញាហ្នឹងណាហ្នឹងឯងអាហ្នឹងដែលធ្វើឲ្យព្រះសធម្មហ្នឹងសាបសូន្យទៅចឹងទៅព្រះអង្គបញ្ញត្តិសិក្ខាបទហ្នឹងក៏រត់ទៅច្រើនហើយការសម្រាប់ព្រះរហ័តហ្នឹងក៏កាន់តែតិចចុះទៅហ្នឹងដោយសារសធម្មបដិរូបហ្នឹងឯងចឹងចឹងគឺព្រះរមៀនទភិព្រះអង្គក៏ទ្រង់បានសម្ដែងបន្តទៅទៀតថាមនេកាសបៈបតវៃធាធ្វើព្រះសធម្មឲ្យអន្តរធានទៅក៏ទេដែរអាបោធ្វើព្រះសធម្មឲ្យអន្តរធានទៅក៏ទេទេជោវាយោអីហ្នឹងធ្វើព្រះសធម្មឲ្យអន្តរធានទៅអត់ទេអត់មែនឡើយហ្នឹងឯងគឺដីហ្នឹងយ៉ាងម៉េចទឹកហ្នឹងទោះជាលិចលួងយ៉ាងណាភ្លើងឆេះកាប់អីយ៉ាងម៉េចខ្យល់ខ្ជុះខ្យល់អីយ៉ាងម៉េចមិនមែនធ្វើឲ្យព្រះសធម្មអន្តរធានទេប៉ុន្តែមានតែពួកមោឃៈបរោះដែលកើតឡើងក្នុងលោកនេះទើបធ្វើព្រះសធម្មឲ្យអន្តរធានទៅបាននេកាសបៈដោយទូកដែលលិចចុះដោយការផ្ទុករបស់យ៉ាងណាមេកាសបៈការអន្តរធាននៃព្រះសធម្មគឺមិនមែនយ៉ាងនោះទេមេកាសបៈធัว5ប្រការនេះឯងដែលវាមានការថយចុះតែងប្រព្រឹត្តទៅដើម្បីវិនិច្ឆ័យដើម្បីសាបសូន្យនៃព្រះសធម្មហ្នឹងឯងគឺធัว5ប្រការហ្នឹងដូចម្ដេចខ្លះគឺភិក្ខុភិក្ខុនីបាសកបាសិកាក្នុងសាសនានេះជាអ្នកមិនគោរពមិនកោតក្រែងព្រះសាស្តាមួយមិនគោរពមិនកោតក្រែងព្រះធម៌មួយមិនគោរពមិនកោតក្រែងព្រះសង្ឃមួយមិនគោរពមិនកោតក្រែងចំពោះសិក្ខាមួយមិនគោរពមិនកោតក្រែងចំពោះសមាធិមួយនេះកសបៈធัว5ប្រការនេះឯងថយចុះតែងប្រព្រឹត្តទៅដើម្បីជាក្តីវិនិច្ឆ័យជាក្តីសាបសូន្យទៅនៃព្រះសធម្មនឹងឯងចឹងប៉ុណ្ណាហ្នឹងឯងគឺដោយសារគេលេះដែលវាចម្រើនឡើងទៅហ្នឹងឯងនាំឲ្យមានវិវាទមូលអីអីផ្សេងផ្សេងអញ្ចឹងមិនគោរពព្រះពុទ្ធមិនគោរពព្រះធម៌មិនគោរពព្រះសង្ឃមិនគោរពសិក្ខាហើយនឹងមិនគោរពក្នុងសមាធិហ្នឹងឯងសមាធិដែលប្រទៅនៅក្នុងព្រះសាសនានេះទៀតគឺសមាធិដែលប្រព្រឹត្តទៅដើម្បីព្រះនិព្វានណាសមាធិដែលប្រព្រឹត្តទៅដើម្បីបានរួចផុតចាកទុក្ខហ្នឹងណាទោះជាសមាធិហ្នឹងជាបាតរបស់វិបស្សនាក៏ដោយសមាធិក្នុងវិបស្សនាក៏ដោយត្រូវគោរពទៅក្នុងសមាធិហ្នឹងនេកសបៈធัว5ប្រការនេះឯងតែងប្រព្រឹត្តទៅដើម្បីតាំងនៅមិនវិនិច្ឆ័យមិនសាបសូន្យនៃព្រះសធម្មធัวទាំង5ប្រការតើដូចម្ដេចនេកសបៈពីខោពីកណៃបាសកបាសិកាក្នុងសាសនានេះជាអ្នកគោរពកោតក្រែងក្នុងព្រះសាស្តាគោរពកោតក្រែងក្នុងពធគោរពកោតក្រែងក្នុងព្រះសង្ឃគោរពកោតក្រែងក្នុងសិក្ខាហើយនឹងគោរពកោតក្រែងក្នុងសមាធិនេកសបៈធัว5ប្រការនេះឯងប្រព្រឹត្តទៅដើម្បីការតាំងនៅដើម្បីមិនវិនិច្ឆ័យដើម្បី
ការដែលមិនសាបសូន្យនៃព្រះសទ្ធម្មទាំងរៀងព្រះអង្គរៀងខ្លួនណាដែលមានព្រះសទ្ធម្មនៅក្នុងមហាប្រតិយក្នុងចិត្តសន្តាននឹងឯងក៏បីមានការគោរព5ប្រការនេះដើម្បីពុទ្ធបរិស័ទរៀងព្រះអង្គរៀងខ្លួនមានព្រះសទ្ធម្មតាំងនៅចម្រើនរុងរឿងទាំងសូមអនុមោទនាទាំងជាប់កសបៈសង្យុត្តបដិច្ចសមុប្បាទធម៌ក៏ជាប់ប្រសូតក៏ជាប់សំគួរដោយនៅពេលវេលា